អៃដាំបាទ40អល់បាទរដ្ឋមន្ត្រីក្រសួងបរិធានអៃដាំបានលើកឡើងថាមានតែគណបកប្រជាជនកម្ពុជាទេដែលមានគោលនយោបាយច្បាស់លាស់បាទហើយស័កសងបំផុតនៅក្នុងការដឹកនាំកម្ពុជាជាងនេះទៅពេលបច្ចុប្បន្ននិងទៅអនាគតបាទក្នុងពិធីផ្សព្វផ្សាយលទ្ធផលនៃសន្និបាតគណៈកម្មាធិការកណ្ដាលវិសាមញ្ញរបស់គណបកប្រជាជនកម្ពុជាជូនដល់សមាជិកសមាជិកាគណបកប្រជាជនកម្ពុជា ក្រសួងបរិស្ថាននិងសកម្មជនយុវជនកម្ពុជានៅរុស្ស៊ីលថ្ងៃទី21ខែកកដាឆ្នាំ2022នៅវិមាន7មេកាឡាឯកឧត្តមសៃសម្អល់ប្រធានគណៈកម្មាធិការគណបកក្រសួងបរិស្ថានបានគូបញ្ជាក់ថាមានតែគណបកប្រជាជនកម្ពុជាតែមួយគត់ដែលមានគុណវិទ្យបាយច្បាស់លាស់និងស័កសមបំផុតក្នុងការដឹកនាំនយោបាយកម្ពុជាចំពោះទៅកាន់ការអភិវឌ្ឍរីចម្រើនដល់ពេលបច្ចុប្បន្ននេះ គណជយបាយជាអតិភិបសំខាន់សំខាន់របស់គណៈបកប្រជាជនកម្ពុជាក្នុងការបម្រើផលប្រយោជន៍ប្រជាពលរដ្ឋនិងការអភិវឌ្ឍប្រទេសជាតិយ៉ាងឆាប់រហ័សស្មើមុខមាត់លើឆាកជាតិនិងអន្តរជាតិផងដែរអេដាមសាយសម្អាលបានបញ្ចាំទៀតថាជោគជ័យដ៏ធំធេងរបស់កម្ពុជា តទួលបានការគ្រប់គ្រងនិងការកកស្ទះពីបណ្ដាប្រទេសជាច្រើននៅលើសកលលោកគឺវិធានការក្នុងការបង្ការនិងទប់ស្កាត់នៃការរីករាលដាលនៃការឆ្លងជំងឺកូវីដ -19 ដោយបានបើកដំណើរការប្រទេសជាតិនិងសេដ្ឋកិច្ចឡើងវិញ កត្តាសំខាន់គឺសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានចាក់ស្រោចវាក់សាំងបង្ការជំងឺ Covid-19 លើប្រជាពលរដ្ឋនៅទូទាំងប្រទេសគឺគ្រប់ស្រទាប់វណ្ណៈហើយបានដឹកនាំនីយវាកម្ពុជាឲ្យឆ្លងផុតពីមហន្តរាយ Covid-19 នេះអាយ៉ងនំ40អមបានបន្តថាគຸນនាយកបាយច្បាស់លាស់របស់គណៈបកប្រជាជនកម្ពុជាជាចាក់ខុសវិស័យវែងឆ្ងាយគឺឲ្យកម្ពុជាកាន់តែឈានឆ្ពោះទៅមុខបន្តទៀត ចាំប័ណ្ណត្រូវថៃរដ្ឋសន្តិភាពកុំចាំប័ណ្ណបងហើយនោះគឺនិកគិតដល់សន្តិភាពបាទ